một lần về đi nhóm xôm a nâu việc diệt đỏ nuôi cho một a mà hai còn một bà diệt đỏ để sở sở đào cả riêng tư họ bằng là bộ rầy đòi ca riêng tư chuyện bồn đại công nô vô đi pro thi riêng trông pra rốt nô ca mình chưa rồi bỏ cả bầy đa lòng pra riêng chạy mình về ban pra pra sở thông mà tê sna ni miền tiết tha căng tê và tăng lưu chân này kẻ đàn nông kriên nô pra ba sở thông tê nẹ mà hà rêch và dìa phu nâng bằng am đo pra miền bộ kia nâng pra thực hộ việc bỏ đi ba tì môn ong nông rì chạy nì vệ rộ bọc luồn ca phô sa mô tì nì dạ cà thá nông rù viên kìm lo khót ban tra thả ho bật bà ong đo tìm ràm nông ca đề trông phô sụp đầy tục rạ kê rì giá tục rạ kê rì giá miên tê vật đà mọc thật nô lư ở các hai phô pháp ngâm bà ong thả bà sơ thoát phô ma chỉ bọt ở bọc bà ong xa lạc hơi rù thiết kìa nẹ miên à hàng tạch ព្រះរាជាសុទោទនៈប្រាថ្នាបោះពុតមហារាជាដល់នេះព្រះអង្គនឹងជឿទេវតាដែលថាត់នៅលើឱកាសពលនោះទេខ្ញុំព្រះអង្គពលហាមឃាត់ថាបុតរបស់យើងកាលនៅមិនទាន់ប្រាជាព្រះពុទ្ធឈ្មោះថាការប្រេតនៅទានរមែងមិនមានព្រះសាស្តាត្រាស់ថាបោះពុតមហារាជាដល់នេះព្រះអង្គនឹងជឿដូចម្តេចកើតសូមបីក្នុងកាលមុនកាលតថាគតនៅជាមហាធម្មបាលកាលអាចារ្យពិសាតាមកពោលថាបុតរបស់លោកស្លាប់ហើយនេះជាចឹងរបស់គេព្រះអង្គមិនបានជឿហើយពោលថាឈ្មោះថាការស្លា
ង់ណែនាំទ្រង់នាំអតីតនិទានមកសម្ដែងថាក្នុងអតីតកាលការព្រះបាទព្រហ្មទត្តសោយរាជ្យសម្បត្តិក្នុងនគរព្រះនសីមានស្រុកមួយឈ្មោះធម្មបាលក្រៀមក្នុងដែនកាសីស្រុកនោះមានឈ្មោះយ៉ាងនោះព្រោះជាទីនៅរបស់ត្រកូលធម្មបាលក្រៀមព្រៀមក្នុងត្រកូលនោះមានឈ្មោះថាធម្មបាលព្រោះជាអ្នករក្សាឧបោសថហុករក្សាកុសលកម្មបដ10មនុស្សទាំងអស់ក្នុងត្រកូលនោះដោយហោចទៅសូម្បីតែជាសកម្មករក៏តែងតែឲ្យទានរក្សាសិលនិងធ្វើឧបោសថកម្មដែរគ្រានោះព្រះពុទ្ធសាសនាកើតក្នុងត្រកូលធម្មបាលនោះពួកញាតិទាំងឡាយដាក់ឈ្មោះដល់ព្រះពុទ្ធសាសនានោះថាធម្មបាលកុមារលំដាប់នោះកាលចម្រើនវ័យធំហើយបិតាបានឲ្យទ្រព្យ 1,000 ហើយបញ្ជូនទៅនគរតកសិលាដើម្បីប្រយោជន៍ដល់ការសិក្សាសិលសាស្ត្រព្រះពុទ្ធសាសនាទៅកាន់នគរតកសិលានោះហើយសិក្សាសព្វវិជ្ជាក្នុងសំណាក់អាចារ្យទីសាតាមកលោកបានជាប្រធាននៃមាណពជាអន្តេវាសិក500នាក់គ្រានោះបុត្របងរបស់អាចារ្យធ្វើការពិរិយាអាចារ្យដែលពួកមាណពចោមរោមការទួនសោកមួយអន្តើដល់ពួកញាតិបានធ្វើសរីរកិច្ចរបស់បុត្រនោះក្នុងព្រៃស្មាក់សានអាចារ្យនឹងសះទាំងឡាយព្រមទាំងពួកញាតិយំស្រែកបរិទេវនីការក្នុងទីនោះមានតែធម្មបាលពួកមារម្នាក់ប៉ុណ្ណោះដែលមិនបានរួមសោកបរិទេវនីការឡើយបន្ទាប់មកការមានលោកទាំង500មកពីព្រៃស្មាក់សានទៅអង្គុយក្នុងសំណាក់អាចារ្យពោតានពោថាអូណូមិនគួរសោះមានលោកកំឡោះដែលដល់ព្រមដោយអាចារ្យមានសភាពបែបបានដល់នៅអ្នករណៈរត់ប្រាសចាមានដាបៃតាក្នុងការនៅក្មេងប៉ុណ្ណោះធម្មបាលកុមារពោថាណែសម្លាញ់អ្នកទាំងឡាយពោថានៅក្មេងឬព្រោះហេតុអ្វីបានជាស្ងាត់ក្នុងវ័យក្មេងមិនគួរស្ងាត់ក្នុងវ័យក្មេងឡើយលំដាប់នោះពួកមាណពពោនឹងធម្មបាលថាណែសម្លាញ់អ្នកនិយាយអ្វីអ្នកមិនដឹងមរណភាពនៃសត្វទាំងឡាយទេឬធម្មបាលពោថា
nhóm tăng tay mình phu sạp nông ca mình sốc phu tài sắp nông quay chạc tầm mộng miền lúc tầm lai phô thả song kha tầm lai mình tiên miền hai tầm lọc kia mình miền mình mê đỡ rứ thông mà ba phô thả phút hai song kha tầm lai mình tiên tay sạp tầm lai mình trâu sạp nông ca mình lại trâu sạp nông quay chạc có đo ca mình tiền đài miền lúc tương lai cô thả nay thoa mà ba sống lại nét mình ghi ở vây trong tiền rồi bóng nét mình miền nét lạc ứ thoa mà ba cô thả nông tiền rồi bóng nhóm mình miền nét lạc nông ca thông mình tê lạc tệ nông ca chả của mình miền lúc tương lai cô thả nét chia cập vây ni bà cô rồi bóng nhẹ ứ thoa mà ba cô thả bát nét chia cập vây ni bà cô rồi bóng nhóm miền lúc tương lai ba sạp bị rồi bóng thoa mà ba lù hơi có pháp đo ở chả เรียนุอาจารย์ឲ្យហៅធម្មបាលមកហើយសួរថាម៉ែធម្មបាលកូនបានឮថាក្នុងប្រពរបស់អ្នកមិនមានអ្នកស្លាប់ក្នុងការក្មេងពិតមែនឬធម្មបាលឆ្លើយថាពិតមែនហើយលោកអាចារ្យអាចារ្យនោះស្ដាប់ពាក្យរបស់ធម្មបាលហើយគិតថាពួកមានេះនិយាយពាក្យអាចារ្យក្រៃលែងណាស់យើងនឹងទៅកាន់សំណាក់បិតារបស់គេហើយសួរមើលបើពិតយ៉ាងនេះសូមឲ្យយើងនឹងបំពេញធម៌នោះដែរ លោកអាចារ្យធ្វើជាគណៈកិច្ចរបស់បុត្រហើយត្រូវការកន្លងទៅបានត្រង់ទីត្រង់បីថ្ងៃបានឲ្យគេហៅធម្មបាលមកហើយប្រាប់ថានាយកូនយើងនឹងមកវិញដោយឆាប់អ្នកចូលប្រាប់សុខបៈដល់មានមុខទាំងឡាយដល់រាប់ដល់យើងត្រឡប់មកដូចណែហើយគាត់បានកាន់យកចង្កទៅមួយមកលៀនជំរះហើយដាក់ការរងកាន់យកអ្នកបំរើម្នាក់ចេញពីនគរតកសិលា ទៅដល់ស្រុកនោះដោយលំដាប់ហើយសួរគេថាណាមួយជាទីរបស់មហាធម្មបាលកាលបានដឹងហើយក៏ទៅថឹកនៅត្រង់ទ្វារពួកមនុស្សជាទីសក្ការណារបស់ព្រាហ្មណ៍ដែលឃើញមុនមនុស្សនោះនាំគ្នាទៅព្រោះឆាត់នឹងស្បែកជើងអំពីដៃរបស់អាចារ្យនឹងទទួលការរងពីដៃរបស់អ្នកបម្រើអាចារ្យនោះ កាលអាចារ្យពោលថាគូអ្នកចូលប្រាប់បិតារបស់កុមារថាអាចារ្យរបស់ធម្មបាលកុមារដែលជាបុត្ររបស់លោកមកហើយចូលនៅក្នុងព្រៀមមនុស្សទាំងឡាយទទួលថាល្អហើយនាំគ្នាទៅប្រាប់ដល់ព្រៀមព្រៀមនោះប្រញាប់ទៅកាន់ទ្វារហើយអញ្ជើញអាចារ្យថាលោកចូលមកចុះហើយនាំព្រៀមនោះចូលផ្ទះហើយអង្គុយលើបល្ល័ងនិងធ្វើកិច្ចទាំងពួងមានការជម្រះជើងជាដើម អាចារ្យបរិភោគពុជជនហើយការអង្គុយសន្ទនាដោយពាក្យសុខទៅពោលថាមនីព្រាហ្មណ៍ធម្មបាលកុមារដែលជាបុត្ររបស់លោកជាអ្នកមានបញ្ញាបានតរការសម្រេចនៅត្រៃវេទនិងសិលសាស្ត្រទាំង 18 ប៉ុន្តែគេបានស្លាប់ហើយហើយរោគមិនជាសបាយណាមួយសង្ខារទាំងពួងមិនទៀងសូមលោកកុំសោកស្ដាយឡើយ ព្រៀមផ្ទះបាតដៃហើយសើចដល់ខ្លាំងអាចារ្យសួរថាមនុស្សព្រៀមហេតុដូចម្តេចបានជាលោកសើចព្រៀមពោលថាបុត្ររបស់ខ្ញុំមិនស្លាប់ទេអ្នកដែលស្លាប់នោះជាមនុស្សដទៃអាចារ្យពោលថាមនីលព្រៀមបុត្ររបស់លោកស្លាប់ហើយលោកបានឃើញចង្អឹងបុត្ររបស់លោកហើយនឹងជឿដូច្នេះហើយអាចារ្យនោះបាននាំចង្អឹងចេញមកហើយពោលថានេះជាចង្អឹងបុត្ររបស់លោក ព្រៀមពោលថានេះជាចង្អឹងរបស់ពុទ្ធេឬសំណក់បុត្ររបស់ខ្ញុំមិនស្លាប់ទេព្រោះក្នុងប្រពរបស់ខ្ញុំអស់7ជួរមកហើយមិនមានអ្នកស្លាប់ក្នុងកាលនៅក្មេងទេលោកនិយាយគួរអត់ខណៈនោះមនុស្សទាំងឡាយនាំគ្នាទះដៃហើយសើចយ៉ាងខ្លាំងអាចារ្យឃើញពីអស្ចារ្យនោះហើយជាអ្នកដល់ព្រមដោយសេចក្តីសោមនស្សការនឹងសួរថាមនីព្រៀម ក្នុងកុលៈបវេនីរបស់លោកតែមនុស្សក្មេងៗមិនស្លាប់បើមិនមានហេតុមិនអាចប្រព្រឹត្តទៅបានទេចុះព្រោះហេតុអ្វីបានជាក្មេងទាំងឡាយមិនស្លាប់ដូច្នេះហើយទើបពោលគាថាទីមួយថាកង្កេវតង្កង្កណៈព្រាហ្មចក្រព្រាហ្មចក្រិយ៉ាងទេសៈសុចិនណសៈហយ៉ាងវិបាកោអខាហេមេព្រាហ្មណៈទេតមតង្កស្មានុ ពមហាងតហរាណមីយរេអវយវៈរបស់អ្នកអវយវៈព្រមជារយៈរបស់អ្នក
caraka kama karaca sape tamang jarante para loka heko tasmahe amahang tehara namire puk nyom proh puk nyom srei nek jenjam jiwet dosa nek bangra dan nek tue nuka ni dan oh prokret po nambai prayoy penung lo kamuk pruhaid mu ay terpuk cun nuk ni nong trako rapoh yin muslim. ក្នុងទីបំផុតព្រៀងក៏បានសម្ដែងគុណរបស់អ្នកប្រព្រឹត្តធម៌ដល់គាថាទាំងពីនេះថាធម្មោហវេរៈហតិធម្មចារិងធម្មោសុចិនោសុខមាវហតិអេសានិសាំងសោមធម្មេសុចិននេះអ្នកទុក្ខតੰចយតិធម្មចារិងធម៌រមេញរសាអ្នកប្រព្រឹត្តធម៌ដល់ពិតធម៌ដែលសន្សំអស់ហើយរមេញយំសុខមកហើយ นิจจีอานิสงส์นงโพดาวสุสมอหังบุคคลเนี่ยประพฤติพอรมเณมันประการปกติธัมโมหเวรคติธัมมจารังฉัตตังมหันตังวิยะวาสกาเลธัมเมเนี่ยปุตตังเมเมธัมมปาลังอัญญาสะอัพเพนังอัพเพอัพไทนิอัญญาสะอัพไทนิสุภัยโกมาราว ធម្មរមញ្ញរសាអ្នកប្រព្រឹត្តធម៌ដោយពិតទូចឆាត់ហុំការពីក្នុងការដែលព្រៀងធម្មបាលជាបុត្ររបស់យើងធ្វើគ្រប់គ្រងហើយស្អឹងដែលអ្នកនាំមកនេះគឺស្អឹងសាច់មកទីពុមាជាបុត្ររបស់យើងមានសេចក្តីសុខនៅឡើយអាចារ្យស្ដាប់ពីមកហើយទើបពោលថាការមករបស់ខ្ញុំជាមកដោយល្អនិងមានផលល្អ มันแม่นอัตถะลายโดยฉะนั้นគាត់មានសេចក្តីត្រេកអរហើយសូមខមាទោសនឹងបិតារបស់ធម្មបានរួចហើយពោលថានេះជាខណ្ឌពុទ្ធេខ្ញុំនាំមកដើម្បីសាកល្បងនឹងលោកពុទ្ធរមត់លោកមិនមានរោគលោកចូលអោយធម៌ដែលលោករក្សាហើយនោះដល់ខ្ញុំថាយ៉ាងនេះហើយគាត់សរសេរពុកលើប្រដាស់នៅក្នុងទីនេះអស់ពី3ថ្ងៃ ទើបទៅកាន់នគរតកសិលាហើយធម្មបាលសត្វសាសលសាសទាំងពួងហើយបញ្ជូនទៅដល់បរិវារដ៏ធំព្រះសាស្តាបាននាំព្រះធម្មទេសនានេះដល់ព្រះបាទសុទ្ធោទនៈមហារាជហើយទ្រង់ប្រកាសសច្ចៈទាំងឡាយនិងប្រជុំជាដកក្នុងការជាទីបញ្ចប់នៃសច្ចៈព្រះរាជាបានតាំងនៅក្នុងអាណាគិយនិធម ព្រះមេត្តាបិតាក្នុងកាលនោះបានជាមហារាជកុលអាចារ្យបានមកជាសារិបុត្របរិស័ទបានមកជាពុទ្ធបរិស័ទចំណែកធម្មបាលគុមារគឺទថាគតនេះឯង